ដោយឡែកយើងងាកមកចាប់អារម្មណ៍ពីការនាំចេញកង់របស់កម្ពុជាវិញម្ដងឃើញថាក្រសួងពាណិជ្ជកម្មកម្ពុជាបានឲ្យដឹងថានៅក្នុងរយៈពេល8ខែដើមឆ្នាំ2021នេះកម្ពុជាសម្រេចការនាំចេញកង់ទៅទីផ្សារអន្តរជាតិក្នុងទំហំទឹកប្រាក់សរុបជាង416លានដុល្លារអាមេរិកដែលបានកើនឡើងជាង82លានដុល្លារបើធៀបនឹងពេលដូចគ្នាកាលពីឆ្នាំ2020ឯកឧត្តមសៀងថៃរដ្ឋលេខាធិការក្រសួងពាណិជ្ជកម្មបានគូបញ្ជាក់ថាកំណើននៃការនាំចេញកង់ពីនេះក៏ព្រោះតែកិច្ចខិតខំរបស់ក្រសួងពាណិជ្ជកម្មនិងក្រសួងពាក់ព័ន្ធនៅក្នុងការអំពាវនាវដល់អ្នកបញ្ជាទិញឲ្យបន្តការបញ្ជាទិញខណៈដែលពួកគេមានការទុកចិត្តចំពោះការផលិតនិងផ្គត់ផ្គង់របស់កម្ពុជានិងមួយវិញទៀតគឺកម្ពុជាមានទីផ្សារទូលំទូលាយនិងការគ្រប់គ្រងបានល្អប្រសើរនៅក្នុងការប្រយុទ្ធប្រឆាំងនឹងជំងឺ COVID-19 នៅកម្ពុជាជំវិញទៅនឹងកំណើននៃការនាំចេញកង់នេះដែរក៏ត្រូវបានជំនាញនៅក្នុងវិស័យសេដ្ឋកិច្ចមើលឃើញដែរថាកំណើននេះបាននឹងកំពុងជំរុញឲ្យសេដ្ឋកិច្ចកម្ពុជាមានកំណើនបន្ថែមទៀតដែលនឹងអាចនាំថវិកាចាក់បញ្ចូលចរន្តសេដ្ឋកិច្ចកម្ពុជាឲ្យកាន់តែប្រសើរឡើងសូមជម្រាបជូនផងដែរថាតាមស្ថិតិកាលពីខែមីនា2021រោងចក្រផលិតកង់ធំៗនៅខេត្តស្វាយរៀងមានចំនួន5រោងចក្រដោយបាននាំចេញប្រមាណ1.86លានគ្រឿងទៅទីផ្សារជាង50ប្រទេស